រៀបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាព្រះនាងតូចនរោត្តមចេណាទ្រង់ព្រះកន្សែងនៅក្នុងព្រះរាជវិធីថ្វាយព្រះភ្លើងសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបបាទពាក់ព័ន្ធជាមួយនឹងបាទព្រះរាជវង្សានុវង្សបាទកំពុងតែត្រូវបានបាត់បង់បាទចំពោះព្រះរាជបុត្រព្រះបានរោដំបុផាទេវីបាទដែលជាបាទខ្សែរាជវង្សហើយក៏ជាបាទអតីតមន្ត្រីបាទរបស់រាជរដ្ឋាភិបាលក៏ដូចជាបាទទីប្រឹក្សាផ្ទាល់របស់ព្រះមហាក្សត្រនិងក៏ជាទីប្រឹក្សាធម្មនុញ្ញផងដែរនៅក្នុងនោះផងដែរព្រះអង្គចំណាយប្រាព្រះផ្កាយពលរបស់ព្រះអង្គបាទស្ទើរតែមួយព្រះជន្មរបស់ព្រះអង្គទៅហើយបាទនៅក្នុងការបម្រើជាតិមាតុភូមិបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like កាលពីព្រឹកថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2019ព្រះករុណាព្រះអង្គម្ចាស់បាទជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីបាននាថសីហនុព្រះបវររាជមាតាជាតិខ្មែរនៅក្នុងសេរីភាពនិងសេចក្តីថ្លៃថ្នូរក្នុងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបាទទាំងធ្វើសពព្រះរាជារតីស្ដេចយើងចូលជាបាទព្រះរាជធិបតីដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងព្រះវិធីថ្វាយព្រះភ្លើងព្រះសពសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីពោពេញទៅដោយបរិយាកាសបាទសោកសង្រេងនិងសោកស្ដាយក្តុកក្ដួលជាទីបំផុតពីព្រោះថាបាត់បង់ព្រះអង្គនៅក្នុងពិធីដង្ហែបាទព្រះសពសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីដែលចេញបាទពីវត្តបទុមវតីរាជបាទរាជីបាទវរៈវិជ័យបាវោរីរាមបាទឈ្មោះទៅកានព្រះបាទព្រះមេរុនៅឯវត្តបាទនៅឯមុខវត្តបទុមវតីបាទផងដែរគេសង្កេតឃើញថាមានព្រះបាទវត្តមាននារីជវងសានវងយ៉ាងច្រើនព្រមទាំងឋានៈដឹកនាំមន្ត្រីជាន់ខ្ពស់កម្ពុជាបាទជាច្រើនដូចបានចូលរួមនៅក្នុងនោះផងដែរព្រះនាងតូចបាទនរោត្តមចេណាក៏មានវត្តមានបាទនឹងបានបង្ហោះព្រះឆៃលក្ខយ៉ាងស្រណោះស្រណោកបាទទ្រង់បានព្រះកន្សែងគណៈពេលដែលពិធីថ្វាយព្រះភ្លើងបានចាប់ផ្ដើមសូមរំលឹកផងដែរថាសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីដែលជារាជបុត្រច្បងរបស់ព្រះករុណាព្រះបាទសម្ដេចរាជបាទព្រះនរោត្តមសីហនុព្រះបាទមហាវីរក្សត្រកម្ពុជាបានបាទសោយទីមង្គតបាទនៅវេលាម៉ោង 12:30 នាទីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2019នៅក្នុងមន្ទីរពេទ្យព្រះរាជាណាចក្រថៃបាទគឺមន្ទីរពេទ្យព្រះបាទមន្ទីរពេទ្យបំរុងរដ្ឋបាទ International នៅក្នុងបាទនៅក្នុងរាត្រីនេះផងដែរបាទព្រះអង្គនឹងយាងបាទជារៀងរហូតមិនវិលត្រឡប់បាទមកវិញនោះទេដោយសារតែបាទនេះគឺជាការជូនដំណើរចុងក្រោយបាទរបស់ព្រះរាមនរោត្តមបុប្ផាទេវីបាទគឺជាបាទខ្សែរាជវង្សមួយអង្គដែលអាណាប្រជានរាស្ត្របាទមានការគោរពនិងស្រឡាញ់បាទពីព្រោះថាព្រះអង្គហើយព្រះអង្គក៏ជាមេដាបាទនៃវប្បធម៌ហើយក៏ជាមេដានៃរបាំព្រះរាជទ្រព្យទៀតផងបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា